ភូមិភ្នំមួយនៅខេត្តហ៊ូណានភីកុនដាប្រទេសចិនបានដ ਾਇ ចេញពីភៀបក្រីក្រដោយការអភិវឌ្ឍឧស្សាហកម្មតៃដោយខ្លួនឯងបន្ទាប់ពីបានណែនាំតាមតែពោសសារពីភីកខាងកើតប្រទេសចិនភូមិវឹងឆៅក្នុងដំបន់សៀងស៊ីនៅខេត្តហ៊ូណានត្រូវបានគេស្គាល់ថាជាដំបន់ក្រីក្រនៅក្នុងប្រទេសចិនដោយភូមិភ្នំនេះមានដីសម្រាប់ដំណាំមានកំណត់នឹងគ្មានអាជីវកម្មគ្មានរោងចក្រគ្មានការអភិវឌ្ឍនិងមិនមានប្រជាជនរួមរហូតដល់ឆ្នាំ2018តាមរយៈការសិក្សាលើស្ថានភាពភូមិសាស្ត្ររបស់ភូមិ ព្រឹកស្អុលុកសឹងនិងអ្នកជំនាញយោធាអាចដຳដ ாம் តែប៉ុសនៅសៀងស៊ីដើម្បីជួយអ្នកភូមិឲ្យរួចផុតពីភាពក្រីក្រដូច្នេះលុកសឹងនិងដឹកនាំអ្នកភូមិឲ្យផ្លាស់ប្ដូរដៃនៅលើជំរ iel ភូមិទៅជាសួនតែដីទំហំ50ហិកតាខណៈមានការយកចិត្តទុកដាក់ក្នុងការថែរក្សាដីនិងទឹក គូនតែពូសូត្រូវបានបរិច្ចាគដល់អ្នកភូមិឲ្យលោកសឹងក្នុងក្រុមជំនាញរបស់គាត់បានបំរៀនអ្នកភូមិពីរបៀបដាំដោះដល់ពួកគេលោកសឹងថែមទាំងបានរួមនៅក្នុងភូមិនេះអរយយៈពេលជាង2ខែដើម្បីផ្ដល់ដមោមានតាមរយៈវិឆាននិងតាមរយៈទូរសាពចល័តនៅពេលដែលប្រជាជនត្រូវការគាត់នៅក្នុងមួយឆ្នាំប្រាក់ចំណូលរបស់អ្នកភូមិម្នាក់ម្នាក់បានឈានដល់11,100យ uan ឬប្រហែល1,675ដុល្លារអាមេរិកធ្វើឲ្យអ្នកភូមិបានរួចផុតពីភាពក្រីក្រស្រូនដើមតែពូសូរួមសំជាមួយ និងលំនៅឋានកសិដ្ឋានរបស់អ្នកភូមិដែលមានលក្ខណៈស្ថាបត្យកម្មបែបជាក្រុមជំនុំជៀតភិកតិចវងឆៅក៏បានធ្វើឲ្យវិស័យទេសចររបស់ខ្លួនបានកើនឡើងផងដែរអាជីវកម្មដែលកំពុងងើបឡើងបានតេ껃អ្នកភូមិទាំងនោះដែលឆ្លប់ស្វែងរកការងារនៅកន្លែងផ្សេងទៀតឲ្យវាត្រឡប់មកវិញហើយចាប់ផ្តើមអាជីវកម្មរបស់ពួកគេដោយខ្លួនឯង